ខ្ញុំមិនដឹងទេខ្ញុំដូចជាឈឺសពសាច់អស់ហើយក្រែងមកពីរំភើបជួបរមៀតដាទេដឹងទេមិនមែនទេខ្ញុំឈឺសពសាច់អស់ហើយម៉ារណាកុំនិយាយសើចសោះណាកុំឲ្យពួកយើងភ័យអ្ហ